តែមានធ្លាប់ទៅធ្វើការងារជាអ្នកនេសាទនៅប្រទេសគេទេបាទខ្ញុំទៅច្រើនឆ្នាំហើយបងបាទខ្ញុំទៅជាច្រើនឆ្នាំហើយបងការដែលយើងទៅនឹងគឺយើងទៅដោយស្របច្បាប់ឬក៏ទៅដោយលួចលាក់តាមមេខ្ញុំទៅតាមលួចលាក់ទេទេមូលហេតុអីបានជាគាត់ទៅធ្វើការងារនៅប្រទេសគេមិនធ្វើការងារនៅប្រទេសយើងវានៅណេះអត់មានដោយថាលបអាជីវកម្មវាអត់មានមានតែធ្វើស្រែមកមុខ ពូនឯងប្រៀបធៀបមុននៅយើងទៅស្រុកគេណាហើយក្រោយពីត្រឡប់មកពីស្រុកគេវិញតើជីវភាពរបស់យើងប្រសើរជាងមុននឹងគាត់នៅទៅដែរឬក៏វាថយចុះបាទស្ដាលក៏មិនឡើងក៏មិនចុះហ្នឹងយើងទៅធ្វើជាកម្មករនេសាទនៅប្រទេសគេលើទូកនៅតាមសមុទ្រតាមអីចឹងតើមួយណាប្រសើរជាងមួយណាប្រឈមនឹងការលំបាកច្រើនជាងបាទសម្រាប់រូបខ្ញុំវិញខ្ញុំថាបើធ្វើការនៅក្នុងប្រទេសខ្លួនយើងហ្នឹងវាមានសេចក្តីសុខ ច្រើនជាងធ្វើការនៅប្រទេសគេបើសិនជាចិត្តខ្ញុំវិញខ្ញុំចង់ធ្វើការនៅស្រុកឯងវិញពួកឯងធ្វើការនៅស្រុកយើងខ្ញុំបានជួបពុកម៉ែបងប្អូនហើយក្រុមគ្រួសារយើងសប្បាយពេលយើងទៅនោះដោយសារយើងទៅពីរនាក់អញ្ចឹងមានតែពីរនាក់អញ្ចឹងយើងអត់មានបងប្អូនក្រុមគ្រួសារនៅនឹងលោកអ្នកនាងទើបតែបានទស្សនាការបញ្ចេញមតិរបស់ប្រជាពលរដ្ឋតាក់ទងទៅនឹងការចំណាក់ស្រុកទៅបម្រើការងារនៅលើទូកនេសាទនៅឯបរទេសនៅក្នុងស្រុកពារា
អរគុណលោកផាន់វិធីនៅក្នុងថ្ងៃនេះកម្មវិធីសមត្ថប្រចាំសប្តាហ៍សូមលើកយកប្រធានបទមួយស្ដីអំពីកម្មកនេសាទចំណាក់ស្រុកមកជម្រាបជូនដោយកម្មវិធីយើងបាននិយាយលោកលឹមទឹកលោកគឺជាអ្នកសម្របសម្រួលគម្រោងថ្នាក់ជាតិនៃកម្មវិធីអន្តរភ្នាក់ងារអង្គការសហប្រជាជាតិប្រឆាំងអំពើជួញដូរមនុស្សជម្រាបសួរលោកចាសសូមសុខសប្បាយជានិច្ចលោកចាសនេះខ្ញុំសូមជម្រាបថាលោកលឹមទឹកលោកបញ្ចប់ការសិក្សាថ្នាក់អនុបណ្ឌិតផ្នែក
ហើយការងារនឹងតែម្ដងມັນមានចេញអាជ្ញាប័ណ្ណឲ្យក្រុមហ៊ុនណាមួយ បញ្ជូន ពលករ ទៅ ធ្វើ ការ នៅ លើ ទូក នេសាទ ទេ ចា ហ្នឹង គឺ ក្រសួង ការ ងារ គាត់ បាន ប្រកាស ជា ផ្លូវ ការ ហើយ កន្លង មក នៅ ក្នុង សាខា សាលា ក៏ រួច ជា កិច្ច ប្រជុំ ចា ក៏ ប៉ុន្តែ ជាក់ ស្ដែង មាន ឲ្យ ក្រុម ហ៊ុន មួយ ចំនួន តូច ដែល ក្រសួង ការ ងារ គួរ តែ ឲ្យ ស៊ើប អង្កេត ដែរ ចា តែ ជា ពិសេស ឧទាហរណ៍ ដូច ជា ខាង អង្គការ ខ្ញុំ បាន ចុះ ទៅ ខេត្ត ពោធិ៍សាត់ កាល ពី ឆ្នាំ 2000 នោះ ចុង ឆ្នាំ 2000 យើងបានរកឃើញថាពលករដែលគាត់ត្រឡប់មកវិញគឺគាត់បានទៅតាមរយៈក្រុមហ៊ុនគាត់មានប៉ាសពតមានលិខិតឆ្លងដែនត្រឹមត្រូវអញ្ចឹងគាត់ទៅមានអ្នកខ្លះហើយគាត់មិនមានបញ្ហាអីអ្នកខ្លះគាត់មានបញ្ហាអញ្ចឹងណាបាទចា៎ចា៎ជាបន្តសូមអញ្ជើញលោកមន្ត្រីផ្ទះស្នាក់ជនតាមដានទស្សនាបទយកការរបស់យើងដែលតាក់ទងទៅនឹងកម្មកតាចំណាក់ស្រុកទៅធ្វើជាពលករនេសាទនៅឯប្រទេសគេ ភាពគ្មានការងារធ្វើជាបញ្ហាជាមូលដ្ឋានមួយនៃភាពក្រីក្រជារឿយៗភាពគ្មានការងារតែងតែបង្ខំប្រជាជនឲ្យដាច់ចិត្តចាកចេញពីភូមិកំណើតគ្រួសារទៅស្វែងរកមុខរបរចិញ្ចឹមជីវិតភាពក្រីក្របានរុញច្រានបរិសុខកម្ពុជាជាច្រើនទៅធ្វើជាកម្មករទូកនេសាទនៅប្រទេសជិតខាងដោយក្តីសង្ឃឹមថានឹងនាំមកវិញនូវចំណូលប្រាក់កាសសម្រាប់លើកស្ទួយជីវភាពគ្រួសាររបស់គេតែជាញឹកញាប់ ការផ្សងព្រេងរបស់ពួកគេបានត្រឹមតែជួបប្រទះនឹងទុកវេទនាផ្ទុយពីក្តីសង្ឃឹមរបស់ដាល់គេធ្លាប់បានទៅវិញមេខ្យល់នឹងក៏លក់ខ្ញុំទៅដល់ប្រទេសថៃទៅថៃក៏ពេលនោះទៅដល់ប្រទេសឥណ្ឌូនេស៊ីរយៈ3ឆ្នាំធ្វើការនឹងដូចជារើសត្រីរើសអីនៅលើទូកនោះក្នុងមួយថ្ងៃគ្មានពេលសម្រាប់ផងក្នុង24ម៉ោង បានជួនណាបានពេលសម្រាប់តិចតួជួនណាបានមួយម៉ោងជួនណាបានកន្លះម៉ោងវាវាយើងតតយើងហើយថែមជើងជេរយើងទៀតជួនណាតតចេញឈាមតាមច្រមុះជួនណាដាច់តិចតួចសារស្បែកថាទៅខ្ញុំមើលចេញពីខ្មែរនេះទៅដល់ឆាប្រទេសថៃគេហៅអីកលអីកន្លែងហ្នឹងអីកោះឆាងហើយធ្វើការនៅនឹងរយៈពេលក្នុងមួយខែបានគេ បញ្ជូនទៅឯប្រទេសឥណ្ឌូនេស៊ីប៉ណ្ណឹងគេឆ្លងប្រមាណប្រទេសខ្ញុំមិនដឹងដែរមិត្តភក្តិខ្ញុំគេបោកថាធ្វើការនៅប្រទេសថៃចុះទូកខ្យងមកគឺថាមួយខែប្រហែល 800,000 ដែរដល់ពេលខ្ញុំទៅ
xem ra chết tơ tơ bé chanh mọc kì kì dô tên nó kì dô tên lụa dương ai dô pra dương đôi chìa sky kì oi thơ cam miên xem ra kì chê phong ai phong nhưng nó bé dạ bê nông phùm mùi bà khai nhưng mà kì oi lăng chì răng đó bạc lùi bà dê buồn lòng phê mơn khám ai dương Mình mến tay phụ kê chẳng phí nét nữ tê đài chỉ chân rộng cổ nơi tạm tục. Miễn bóng ôn khám ai chỉ tràn rụp thịt công phung tại chú phát bệ bạc nơi tạm tục nơi sản nền nế. Tạm bọn nà bà tê mùi chùm nôn đôi chìa bà tê Thái, bà tê Ấn Đồn Đề Dê, Ấn Đế, Á Phật Kháng Tà Bông nâng có mô rì tốt chìa đạo. Nông mà tục nâng miễn sất tạc khám ai bóng chúng ta sất khám ai chúng ta phùm mai Thái dương tàu. Môn bây giờ nè tha tao phía chân nó khám ai dừng mà tụng tụng đài là ọt đấy dàng ọt nè mày có miên buôn phạm nè buôn phạm phạm mùi nè chứ nè nâng dàng ọt đấy sợ tao cái thơ bạp đôi bụi nhầm chứ bởi kì vô thơ càng chân đôi chắc nìa nó có đào xa mốt đôi chắc nìa chúng ta nè khá kê bàn mốt tế chúng ta nè khá kê bàn mốt tế chúng ta kê xa lập ấy chứ đẹp tâm tức chào chứ thơ ca cái vay trâu này cái chê cái vay cái chết thật đau chứ mà Các xâm ra chất phương trong nạn sở rộng đầm bầy Svay Rieng càng nghiệp phương nơi bộ tế đỏ tế tiết đã khóa phô đồng minh bật bỏ gót chứ tam rồi dạ ca bọc bạc phí xâm nạn mê cho nụ bàn phương ở dù vị chôn tiền phí miền ca sóc sở đá chỉ kháng đã phương ca xâm ra chất khổ Tại chứ xâm nạn lõ bọn tốt phí phương ca nơi tiền nụ ở dạ phí bầy chân nắm nét thân phí bàn ông ca IOM chui rụp đọc phí bà tế Ấn Đồn Đề Dê ở hốt bàn mộc đọc bà tế cầm nạt vinh. Nhưng sẽ đại cơ hội đấy, khả năng mình tên. Nên kịch dàng nà tới đó cơ đà tà lê nó có. Kịch sẽ đại cơ hội mình tên, nhưng kịch hàng tới đó cơ đà tà lê nó. Mình đang chỉ ngọt, mình đang chỉ rùa. Tọ xa lốt đấy, mình đang thử dàng mạch. Nhưng về đó chỉ đang chẳng có nhóm có rùa có việc thi kịch rụt mà. Chô bây đôi chìa rìa phí thang ngày. Rìa phí thang ngày có chô gà lại ông ca. Gà lại ông ca nóng kì mình đã tu lên. Có tê một ông ca khám ai. Ông ca khám ai kì có chùi tê tao tam nóng có nhóm ai chốt bán, bán bài, bán ấy hộp nà tí nó. Chôn rừng cừu tăng phí nhạc ni miên ông ca, ông tra chết, tê son pro vệ, ai ô ấm, xa hạ ca chung mùi ông ca xa pro chết chết, chùi rừng đọc một sổ khám ai vinh nô, phù kê miên ả rõm sọ bài rì chì rì, đàn ai miên chù vật vô tà lọc một sổ khám nán, lương phí đi tử tiệt. Cô rõm cừu xa rõ bọc phù kê miên ca trích ô chì khlăng, nơ phêl khênh con pro bàn vô tà lọc đào sổ vật tiệp hiệp. Trích ô nà. Bạn chửi rụng đọc con mà nhóm ồn à. Nhóm nực tháo miền lùi mà rôi chạy bảo kê bạn mà đọc tiền vinh đổi bọn chúi ăn. Nhóm rịch rơi nha, bạn gọt vô con nhóm đọc tiền vinh là nhóm ồn con nha. Bạn con rô hai. Rồi tăng vì con tự bắt vì nhóm nông nhóm ồ bùi chất cục bẹp giang nữa. Miền bình nà tí bằng đế, miền bình bằng đế côn nâng là côn mò vinh nhầm trách ồ nà. Sự thân biệt bọc gót cứ khóc lại vì môn về đại gót chênh vì bà tế tới đời xa qua đại gót vừa ca lơ tục nế sát nó trái bán kế bằng khóng mọi thua ca chỉ rừng gót ngày. Hồi sự thân biệt càng nghe nó cứ thôn thông ồ nà xùm rạp gót. Nhưng khơi nha bộ gót bà gót chế chụp nơi sự thân biệt thôn thông ồ đại ách bác bó chế bởi xét đó sau cơ biệt bà chất nâng riêng cài bọc gót. Lúc hàm ẩn, chứ mê khôn rộng cháy sẽ rộng mê một khăn cầm bụng chám. Lúc có bàn xôm xùm nông bơ mùi chùm nôn phong đá tự đo bởi dụng bọn. Đã rút nơi khôn rộng bỏ lúc tỏa. Đã lúc bụng nông trong chân tư bỏ cọp cả nghĩa nơi bỏ rộng tế. Xùm nông bơ thật bà môn nông dương tàu bình nâng tạm đá nơi chứ bác. Lờ bánh hà đại dương tàu xì chân nôn bỏ kế nằm mê nào đôi nào sọc xôn nọc xô lên nào sọc mai bỏ dương tế tự đo bởi tế kế dương xlong đen bì mùi tàu mùi xlong bởi tế. Vì tao anh ấy bị mất nghỉ đi, bởi nào sọc mai dưỡng ai thật tao trâm sọc mai dưỡng ai vươn tao lọc mà mày ở bóng bồn bởi xanh này dưỡng ngọc ấy cái ai cái tao tạm rùa khơi mà tao đó tao chlong bởi tế hay mình nghỉ tạm rùa đấy xa nông bùa thả thơ mấy cái mọi bóng bồn nâng tao và thơ mấy ở cột khách khom rùa nó sọc mai dưỡng tao bởi xe tao cây sọc mai dưỡng cái mình ăn bỏ mạng đấy là nâng Các thú chấm nọ sọc đào sọ vật đập hiệp cứ chú kết thác chấm bóng đã dụ vị chôn khám ai trở đăng môn nâng xâm ra chật chạy chanh phí sọc cầm nán tờ thú ca nơi bỏ rợt tế. Lúc xâm liên xây lá nơi dụ bỏ trăm bỏ rợt tế, ông ca IPLA. Bán ái đồng bộ miên tẹo tân tên nâng các thú chấm nọ sọc đào sọ vật đập hiệp thả.
hay ca thưa chấm nạn sọc đòi sọ vật phiếp cứ việc bưng ai chẳng sống từ lừa bỏ làm biển hay nâng ca nai nôm robot sát hại bản nào mỗi đại tu có trái nữa đảm bây ở buộc có đăng thả tá ca thưa chấm nạn sọc tá ca tranh vì vật đề để thưa ca nơi thằng trái nữa cua tài tư tam vị thì ná hay trời miên chấm nạn thầm động đòi được việc mấy đảm bây thỉnh đi ở buộc có miên sọ vật phiếp nơi nông ca nghe là thế nữa nhưng chứng cái lòng máu cứ dương ban ở bụng chỉ tràn từ lứa ca đào đầm rẫy ai quát thưa ca cha chậm nặng sốc đòi miền bờ sơn phết tiếng ca phát non nở lây từ sau chậm nặng nón tiếng ca phát non nơi đầm bồ miền nâng bồ ra miền chỉ tràn đồng pi cầm hôn có đôi chỉ ca phát non nơi mặt sâu mai ní ní ở đại cột ai thưa ca tẹt thong bán tiếng sơn than tụt cam chiên ở khai vật thế tiếng ở nhà thọ cam bờ chiên ở trong sốc đầm bay ở phố quát nâng nghệ rốt chậm nuôi nơi pi đại cột chuột nơi ការរំលោភបំពានឬក៏ការពេកេងប្រវាញ់ទៅលើកតាណាមួយហើយមើលគំរូខ្ញុំផងអានេះខ្ញុំនិយាយផ្ដាំផ្ញើបងប្អូនខ្មែរយើងទាំងអស់គ្នាកុំឲ្យទៅចោះទុកឬទៅធ្វើការងារនៅប្រទេសគេដូចខ្ញុំទៀតចាញ់បោកគេដូចខ្ញុំទៀតបើខ្ញុំទៅចាញ់បោកគេនឹងមានលុយមានកាក់មកវិញទេបានខាងអង្គការគេជួយទេបានមកដល់ប្រទេសខ្មែរវិញខ្ញុំសូមសំណូមពរថាខ្មែរយើងទាំងអស់បើសិនជាទៅធ្វើការនៅជាដែនមួយក៏ធ្វើការក្នុងប្រទេសថៃក៏កុំចិ
ើធ្វើអ្វីមួយយើងគិតឲ្យច្បាស់ដូចខ្ញុំខ្ញុំធ្លាប់មានបទពិសោធន៍បើថាធ្លាក់ដល់ធ្លាក់ក្នុងនរោហើយមិនងាយអាចងើបវិញបានទេបាទមិនទៅគឺល្អជាងយើងស៊ូទៅធ្វើការនៅខ្មែរយើងទៅបីលុយតិចលុយច្រើនក៏ដោយក៏ស៊ូនៅខ្មែរល្អជាងបាទនៅឃើញមុខម៉ែអើនៅឃើញមុខបងប្អូនទៅបីយ៉ាងណាក៏សប្បាយចិត្តជាងនៅប្រទេសគេលោកក្រៅពីភាពក្រីក្រតើអាចមានមូលហេតុអ្វីផ្សេងទៀតដែរដែលអាចអស់ទាញប្រជាប្រដ្ឋខ្មែរយើងឲ្យមានភាពជឿជាក់ទៅធ្វើការនៅប្រទេសគេបើទោះបីជាកន្លងមកនេះទាំងរាជរដ្ឋាភិបាលទាំងអង្គការដៃគូបានខិតខំផ្សព្វផ្សាយការអប់រំអំពីហានិភ័យនៃការធ្វើចំណាក់ស្រុកដោយប្រថុយប្រឋានក៏ដោយក៏ពួកគាត់នៅតែចាញ់បោកគេការបន្តមានកត្តាមួយចំនួនទៀតក្រៅពីភាពក្រីក្រដែលធ្វើឲ្យពលករចំណាក់ស្រុកហ្នឹងគាត់ហើយជឿហើយត្រូវបានចាញ់បោកមេខ្យល់ឬឈ្មោះជួញដូរហើយបង្ខំឲ្យគាត់ទៅធ្វើការនៅលើទូកនេសាទហើយបញ្ហាផ្សេងទៀតដូចជាគាត់ត្រូវការឲ្យប្រាក់ដើម្បីព្យាបាលជំងឺហើយសមាជិកគ្រួសាររបស់គាត់ចា៎បញ្ហាផ្សេងទៀតដូចជាហើយបែកបាក់គ្រួសារបន្ទាប់មកអំពើហិង្សាក្នុងគ្រួសារហើយក៏មានកត្តាផ្សេងទៀតដែរដូចជាកត្តាហើយគាត់ត្រូវតម្រូវទៅរកប្រាក់ដើម្បីឧបត្ថម្ភទៅលើការសិក្សារបស់កូនក៏ដូចជាបងប្អូនហើយកត្តាផ្សេងទៀតក៏ដូចជាគ្រោះថ្នាក់ធម្មជាតិក៏ជាក៏ចូលរួមនៅក្នុងហើយការជំរុញឲ្យពួកគាត់ងាយជឿគេហើយហើយធ្វើចំណាក់ស្រុកចាញ់មកគេបាទលោកអាចមកពីគាត់ឃើញអាចមានកត្តាមួយទៀតដូចជាគាត់ឃើញអ្នកជិតខាងផ្ទះគាត់ទៅហើយត្រឡប់មកវិញគេមានបានហើយធ្វើឲ្យគាត់ចង់ទៅដែរទេបាទអាហ្នឹងក៏ជាកត្តាមួយទៀតអានេះជាក់ស្ដែងក៏ងាយគួរឲ្យគាត់ជឿថាហើយប្រសិនបើយើងផ្សព្វផ្សាយតែទៅមានបញ្ហាចាក៏ប៉ុន្តែតែជាក់ស្ដែងអ្នកជិតខាងគាត់មកវិញគាត់អាចមានថវិកាដើម្បីឧបត្ថម្ភក្រុមគ្រួសារអាចដូចជាសង់ផ្ទះទិញម៉ូតូថ្មីអីចឹងគាត់ថាហោហើយអង្គការឬរដ្ឋាភិបាលបានផ្សព្វផ្សាយថាមានបញ្ហាក៏ប៉ុន្តែអ្នកជិតខាងមកគាត់វាយជាជោគជ័យបាទអញ្ចឹងគេជាកត្តាមួយទៀតដែរបាទចាទន្ទឹមនឹងនេះតើជាទូទៅអ្នកដែលធ្វើចំណាក់ស្រុកទៅធ្វើជាកម្មករនេសាទសុទ្ធតែជួបប្រទេសថៅកែអាក្រក់ទាំងអស់ឬមួយក៏អ្នកខ្លះគេជាថៅកែត្រឹមត្រូវដែរបានជាមានអ្នកខ្លះត្រឡប់មកវិញបានទាំងប្រាក់ដើម្បីសង់ផ្ទះវិញបាទហើយជាការប៉ុណ្ណោះគឺហើយពលករដែលគាត់ទៅធ្វើការលើទូកនេសាទហ្នឹងភាគច្រើនគាត់ទៅដោយគ្មានឯកសារត្រឹមត្រូវទេបាទក៏ប៉ុន្តែមិនមែនថាគាត់អ្នកដែលទៅធ្វើការនៅលើទូកនេសាទទាំងអស់ត្រូវបានគេបោកប្រាស់ឬត្រូវបានគេបង្ខំឬមិនបើកប្រាក់ខែឲ្យទេបាទតាមការសិក្សាស្រាវជ្រាវមួយពីខាងអង្គការ UNIP របស់ខ្ញុំគឺថាយើងរកឃើញថានៅក្នុងចំណោមដែលពលករដែលត្រឡប់មកហើយពីប្រទេសថៃវិញដែលធ្វើការនៅទូកនេសាទហ្នឹងមានតែ 30% ទេដែលគាត់មានបញ្ហាបញ្ហាគឺថា 30% ប៉ុន្តែអ្នកផ្សេងទៀតគាត់ហាក់បីដូចជាហើយមានបញ្ហាដែរបន្តិចជួយថាបីដូចជាបានទទួលលុយបានអីមកអញ្ចឹងបានន័យថាសរុបមកមិនមែនអ្នកធ្វើការនៅលើទូកនេសាទទាំងអស់សុទ្ធតែមានបញ្ហាទាំងអស់គ្នាទេចា៎ក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីការធ្វើចំណាក់ស្រុកដោយប្រថុយប្រឋានគឺដូចពាក្យខ្មែរយើងថាហេងសយចា៎គឺអាចមានបញ្ហាចា៎បើសិនជាយើងទៅជួបប្រទេសនឹងមនុស្សអាក្រក់
ដូច្នេះបានជារដ្ឋាភិបាលនឹងឯកឧត្តមការដៃគូតែតអប់រំប្រជាពលរដ្ឋយើងឲ្យធ្វើចំណាក់ស្រុកនឹងត្រូវធ្វើទៅដោយស្របច្បាប់ចា៎អាចជាការប៉ុន្តែខ្ញុំក៏ឲ្យសូមជំរាបដល់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នាថាយើងមិនគួរបន្ថយបន្ថានធ្វើទៅដោយហើយធ្វើចំណាក់ស្រុកដោយខុសច្បាប់ទេយើងគួរតែធ្វើចំណាក់ស្រុកដោយទៅតាមរយៈក្រុមហ៊ុនអ៊ីត្រឹមត្រូវនេះងាយស្រួលក្នុងការ យើងទទួលបានសេវាឬក៏ទទួលបានការការពារពីប្រព័ន្ធហើយរបស់រដ្ឋាភិបាលដែលមានអាចជាស្ថានទូតអាចរដ្ឋាភិបាលសហការជាមួយអង្គការងាយស្រួលក្នុងការជួយគាត់ទៅនៅពេលដែលគាត់មានបញ្ហាអញ្ចឹងគាត់មិនគួរទោះបីជាមានអ្នកខ្លះជោគជ័យក៏គាត់មិនគួរធ្វើចំណាក់ស្រុកដោយខុសច្បាប់ទេតែជាបន្តសូមអញ្ជើញលោកនឹងទឹកទេសនិកជនតាមដានទេសនាបទយកការរបស់យើងមួយទៀតដែលស្ដីអំពីការបណ្ដុះបណ្ដាលដល់ពលករចំណាក់ស្រុករងគ្រោះ ការទទួលរងនៅការធ្វើបាបនិងរំលោភលើសិទ្ធិការងារពេលបម្រើការនៅបរទេសមិនមែនជារឿងថ្មីនោះទេសម្រាប់ពលរដ្ឋកម្ពុជាទោះបីជាមិនមានស្ថិតិពិតប្រាកដអំពីចំនួនពលករកម្ពុជាចេញទៅបម្រើការងារខុសច្បាប់នៅបរទេសក៏ដោយមន្ត្រីជំនាញបានអះអាងថាជារដ្ឋឆ្នាំនៅតែមានពលរដ្ឋខ្មែរជាច្រើនអ្នកសម្រេចចិត្តធ្វើចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃដោយអ្នកខ្លះមិនបានទាំងប្រាប់ឪពុកម្ដាយឬក្រុមគ្រួសារឲ្យបានដឹងថា គេទៅធ្វើការនៅឯណាហើយធ្វើការអ្វីនោះទេនេះបើតាមការឲ្យដឹងពីជនរងគ្រោះរឿងនេះជារឿងដែលយើងធ្លាប់ឮតៗគ្នាឬក៏ឮផ្ទាល់បញ្ហាទី1គឺថាយើងដឹងទាំងអស់គ្នាថាយើងនៅស្រុកខ្មែរយើងមិនមានមុខរបរអីសម្រាប់គាត់បកអោយវាគាត់ទាញយកចំណូលច្រើនរួចហើយក្រៅពីមុខរបរកសិកម្មរបស់គាត់នឹង គាត់គិតថាមិនគ្រប់គ្រាន់នឹងសេចក្តីត្រូវការរបស់គាត់កត្តាទី2ពាក់ព័ន្ធនឹងភាពក្រីក្រដែលហ្នឹងជារឿងស្នូលរបស់យើងតែម្ដងនាំឲ្យគាត់សម្រេចធ្វើការចំណាក់ស្រុកបញ្ហាធ្វើចំណាក់ស្រុកទៅរកការងារនៅក្រៅប្រទេសនេះគឺជាបញ្ហាមួយក្តៅនៅក្នុងពេលបច្ចុប្បន្ននេះដោយស្ថានភាពនៃកង្វះការងារនៅក្នុងប្រទេសយើងនេះគឺជាកត្តាសំខាន់នៅក្នុងការជំរុញលើកទឹកចិត្តឲ្យពួកគាត់សម្រេច បញ្ជូនក្រុមគ្រួសារកូនចៅទៅធ្វើការនៅប្រទេសខាងក្រៅហើយបើសិនជាយើងហាមគាត់ទាំងស្រុងមិនឲ្យពួកគាត់ទៅធ្វើការនៅក្រៅប្រទេសទេក៏វាមិនអាចទៅរួចដែរដោយស្ថិតនៅក្នុងស្ថានភាពបែបនេះអញ្ចឹងអ្វីដែលសំខាន់គឺយើងគួរតែរកវិធីណាដើម្បីមិនត្រូវហាមគាត់ធាត់ទាំងស្រុងទេពីព្រោះយើងឃើញថាអ្នកដែលធ្វើចំណាក់ស្រុកមួយចំនួនទៅធ្វើការនៅកូរ៉េនៅ ម៉ាឡេស៊ីនៅថៃក៏មិនមែនសុទ្ធតែជាជនរងគ្រោះទាំងអស់ដែរខេត្តដែលមានពលរដ្ឋចំណាក់ស្រុកច្រើនជាងគេមានដូចជាខេត្តព្រៃវែងស្វាយរៀងក្រចេះស្ទឹងត្រែងកំពង់ចាមបន្ទាយមានជ័យនិងខេត្តដែលមានព្រំប្រទល់ជាប់ប្រទេសថៃយន្តការដែលមានទាំងក្រសួងពាក់ព័ន្ធទាំងក្រសួងសង្គមការទាំងក្រសួងកិច្ចការនារីក្រសួងមហាផ្ទៃក្រសួងផ្សេងៗដែលពាក់ព័ន្ធនោះគឺ មានវិធានការទប់ស្កាត់តាមជាមួយនឹងអាជ្ញាធរដើម្បីទប់ស្កាត់កុំឲ្យគាត់ធ្វើការចំណាក់ស្រុកដោយបញ្យលពីហេតុផលឯកសួងការងារក៏គាត់បញ្យលដែរថាបើចេញទៅតាមក្រុមហ៊ុនវាមានការធានារ៉ាប់រងរបៀបម៉េចហើយក្រុមហ៊ុននឹងក៏បញ្ជាក់ទៀតក្រុមហ៊ុនដែលស្របច្បាប់ល្អមិនល្អគឺក៏បញ្ជាក់ក្នុងហ្នឹងហើយក្រុមហ៊ុនដែលមិនស្របច្បាប់ក៏បញ្ជាក់ដែរប៉ុន្តែអ្វីដែលជាបញ្ហាប្រឈមរបស់យើងត្រង់ថាគាត់បាក់ដូចជ
ងទៅនេះអង្គការបានជួយជនរងគ្រោះចំនួន120នាក់កាលពីថ្ងៃទី17ខែមករាដើមឆ្នាំ2012នេះអង្គការបានជួយជនរងគ្រោះជាបរិសុទ្ធចំនួន12នាក់ទៀតដែលជនរងគ្រោះធ្វើជាកម្មករនេសាទតាមទូកនៅប្រទេសឥណ្ឌូនេស៊ីមានអារម្មណ៍ត្អូញមែនទែនលើកដៃសំពះបងថាទូតនឹងអង្គការអីបាទអង្គការ AIM បានជួយជីវិតខ្ញុំមកបានផុតពីនៅរក់ម្ដងទៀតខ្ញុំអរគុណគាត់សូមឲ្យរៀងចាល់សូមឲ្យជួយអ្នកដទៃនៅលើទូកនឹងផងព្រោះខ្មែរយើងមានគ្នាច្រើននៅប្រទេសឥណ្ឌូនឹងប៉ះគេធ្វើបាបធ្វើអីអ្នកខ្លះណាប៉ះគេធ្វើទរណកម្មច្រើនជាពួកខ្ញុំទៀតតែគ្នារកផ្លូវមកមិនរួចអ្នកខ្លះណាទៅរត់ទៅណាបានក៏បានអ្នកខ្លះរត់ទៅបានទៅក៏ធ្វើការស៊ូការងារមិនរួចទេមានគេសន្លប់ក៏មានសម្រាប់ខ្លួនឯងក៏មានហក់ទឹកហក់ភុកស៊ូការងារមិនរួចតំបងក៏តក់ស្លុតមិនដូចគ្នាក៏
គេធ្វើបាបធ្វើអីចឹងបន្តស្លូតដល់ពេលបានស្ថានទូតគាត់ប្រាប់គាត់ណែនាំបានអង្គការបាទអង្គការនឹងឯងក៏គាត់ប្រាប់ថាអឺរត់មកណែហើយមិនអីទេមានអ្នកណាធ្វើបាបទៀតទេក៏ពេលនៅប្រទេសឥណ្ឌូក៏សុខចិត្តតិចតិចគាត់ថាអូថាបានទៅខ្មែរក៏ល្អល្អមែនទេណាមិនភ្លេចគុណទេថាខាងស្ថានទូតដល់មកដល់ខ្មែរចឹងទៅក៏មានអារម្មណ៍រីករាយយ៉ាងខ្លាំងអញ្ចឹងជំរឿននៃការរកការងារធ្វើនៅក្រៅប្រទេសនេះគួរតែជាជំរឿនចុងក្រោយហើយគួរតែស្វែងរកគ្រប់មធ្យោបាយទាំងអស់ដើម្បីស្វែងរកការងារដ៏មានសុវត្ថិភាពនៅក្នុងប្រទេសមុននឹងពិចារណាចាក់ចេញពីក្រៅប្រទេសទៅធ្វើការនៅខាងក្រៅទោះបីជាមានការលំបាកក្នុងការធ្វើការនៅក្រៅប្រទេសក៏ដោយក៏មានពលករខ្មែរខ្លះក្រោយពីបានរំដោះមកមាតុប្រទេសវិញនៅតែធ្វើការចំណាក់ស្រុកនៅពេលក្រោយទៀតការមានជំនាញច្បាស់លាស់ដើម្បីអាចឲ្យពួកគាត់មានលទ្ធភាពចិញ្ចឹមជីវិតបានដោយល្អប្រសើរគឺជាកត្តាចាំបាច់មួយដែលត្រូវយកចិត្តទុកដាក់ហេតុដូច្នេះហើយទើបអង្គការសហប្រតិបត្តិការស្ត្រីខ្មែរដើម្បីអភិវឌ្ឍជាអង្គការមួយដែលមានបេសកកម្មជួយបណ្ដុះបណ្ដាលជំនាញមួយចំនួនដល់ជនរងគ្រោះជាបរិបផងដែរសម្រាប់ជាទុនទុកទៅថ្ងៃអនាគតដើម្បីមានជំនាញផ្ទាល់ខ្លួនអាចប្រកបរបរចិញ្ចឹមជីវិតនិងគ្រួសារមួយរយៈកន្លងមកនេះកម្មករទូកនេសាទគឺយើងបានជួយដល់គាត់នៅការបណ្ដុះបណ្ដាលជំនាញចាដែលគាត់ចេញពីគាត់ត្រឡប់មកពីការគេកេងប្រវ័ញ្ចកម្លាំងពលកម្មរបស់គាត់ហើយកម្មវិធីបណ្ដុះបណ្ដាលនេះគឺយើងទើបបានជាង1ឆ្នាំទេហើយជាង1ឆ្នាំនេះគឺយើងបានបណ្ដុះបណ្ដាលជំនាញដល់ជនដែលរងគ្រោះដោយសារការជួញដូរនឹងបានចំនួន25នាក់ដែលយើងបានផ្ដល់ជំនាញហើយយើងនឹងចាប់ផ្ដើមផ្ដល់បន្តទៅទៀតប៉ុន្តែជនរងគ្រោះដែលយើងទទួលបានមកដល់ថ្ងៃនេះគឺជាង60នាក់ហើយចាដែលយើងបានទទួលជំនាញដែលយើងបានផ្ដល់ជូនគាត់គឺមានឧបសគ្គមានផាត់មុខមានជួសជុលម៉ូតូមានបើកបររថយន្តនឹងមួយទៀតគឺគាត់ដោយថាជំនាញគាត់រត់តុករត់អីចឹងទៅដាក់តាមហាងដូចយើងឲ្យទៅគាត់ទៅរៀននៅសាលាបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនៅខេត្តកំពតហើយសម្រាប់ឲ្យគាត់ទៅធ្វើការនៅភ្នំបូកគោប្អូនប្រុសពៅសុកណៃជាជនរងគ្រោះដែលត្រូវបានគេនាំយកទៅធ្វើជាកម្មករនេសាទតាមទូកនៅប្រទេសថៃក្រោយពីប្អូនបានវិលត្រឡប់មកស្រុកកំណើតវិញប្អូនប្រុសក៏បានចូលរៀនជំនាញជួសជុលម៉ូតូតាមរយៈអង្គការសហប្រតិបត្តិការស្ត្រីខ្មែរដើម្បីអភិវឌ្ឍប្អូនមានការពេញចិត្តនឹងមុខរបរនេះណាស់គាត់បានជួយខ្ញុំយកខ្ញុំទៅបណ្ដុះបណ្ដាលនៅសាលាជាមដុលចៃកទេសកម្ពុជាថៃបាទហើយខ្ញុំរៀននៅក្នុងហ្នឹងគឺ4វគ្គហ្នឹងក្នុង1វគ្គ1ខែហើយដល់ពេលខ្ញុំរៀនចប់ទៅបានខាងអង្គការ KWCD ហ្នឹងគាត់បានជួយទិញសម្ភារៈនិងជួសជុលហោងនិងម៉ាស៊ីនស្នប់អីវ៉ាន់ហ្នឹងប្រដាប់ប្រដាខ្ញុំធ្វើទៅម្ដងម្ដងហ្នឹងខ្ញុំរៀនជំនាញម៉ូតូខ្ញុំពេញចិត្តជំនាញហ្នឹងហើយណាមួយខាងភូមិខ្ញុំនេះមើលទៅដូចអត់មានអ្នកជួសជុលម៉ូតូហើយភិកច្រើនគឺខាងតំបន់ខ្ញុំនេះគឺភិកច្រើនគឺជីម៉ូតូដូចខ្ញុំរកបានអញ្ចឹងបានប្រហែលជា 4-5,000 អញ្ចឹងខ្ញុំអាចឲ្យប្អូនទៅរៀនត្រឹមបានម្នាក់500ឯងបាទហើយនឹងសល់ខ្លះឲ្យអ៊ំនឹងយាយគាត់ទិញហូបធ្វើហូបធ្វើអីក្រៅពីខាងដៃគូអភិវឌ្ឍតើខាងរដ្ឋាភិបាលបានបង្កើតការងារអ្វីខ្លះដល់ប្រជាពលរដ្ឋខ្មែរជាពិសេសជនរងគ្រោះដោយសារការចំណាក់ស្រុកទៅធ្វើការនៅប្រទេសគេក៏យើងមានការបណ្ដុះបណ្ដាលតាមរយៈអង្គការដៃគូដូចជាកាត់សក់រៀនសូត្រអំពីកាត់ដេរអំពីផលិតទឹកសណ្ដែកឬក៏ធ្វើការបណ្ដុះបណ្ដាលផ្សេងៗទៀតជាច្រើនរយៈពេលខ្លីៗដើម្បីឲ្យគាត់មានជីវភាពរស់នៅក្នុងសហគមន៍វិញបានល្អយើងធម្មតាការធ្វើសមាណកម្មវាត្រូវមានការតាមដានអញ្ចឹងយើងចុះតាមដានការតាមដាននេះគឺយើងប្រើប្រាស់មន្ត្រីសង្គមកិច្ចស្រុករបស់យើងរួមជាមួយអង្គការធ្វើការតាមដានករណីរបស់គាត់មានការប្រែប្រួលគាត់រស់នៅសហគមន៍យ៉ាងម៉េចហើយគាត់ត្រូវសេវាអីខ្លះយើងបន្តរហូតទៅតាមទិសដៅនៃការងារសមាណកម្មរបស់យើងរហូតដល់បិទករណី
ការផ្តល់ឱកាសការងារក៏ដូចជាការបណ្តុះបណ្តាលជំនាញនានាដល់ប្រជាពលរដ្ឋខ្មែរក៏ជាវិធានការមួយសម្រាប់ទប់ស្កាត់មិនឲ្យប្រត់ខ្មែរធ្វើចំណាកស្រុកដោយប្រថុយប្រថាននឹងខុសច្បាប់ផងដែរប៉ុន្តែការងារនេះមិនមែនអាចធ្វើតែម្នាក់ឯងបានទេត្រូវមានការសហការគ្នាទាំងស្ថាប័នរដ្ឋនិងអង្គការសង្គមស៊ីវិលលោកយើងឃើញថាទាំងរាជរដ្ឋាភិបាលទាំងអង្គការដៃគូបានខិតខំបង្កើតជាមជ្ឈមណ្ឌលដើម្បីធ្វើការបណ្តុះបណ្តាលដល់ពលករធ្វើចំណាកស្រុករងគ្រោះដើម្បីឲ្យគាត់មានជំនាញយកទៅប្រកបមុខរបរផ្សេងៗជាទូទៅតើពលកររងគ្រោះទាំងអស់នោះសិតតែទទួលបានការបណ្តុះបណ្តាលជំនាញទាំងអស់គ្នាឬមួយក៏យ៉ាងណាជាទូទៅពលករទាំងអស់មុនយើងនឹងយើងចាប់ផ្ដើមផ្ដល់ការប្រោសប្រាសគាត់យើងត្រូវសួរគាត់គោរពសិទ្ធគាត់ពលករហើយភាគច្រើនគាត់ត្រូវការជំនាញប៉ុន្តែមួយចំនួនតូចដែរគាត់អត់ត្រូវការគាត់ថាគាត់មិនត្រូវការទេអញ្ចឹងក៏យើងអត់ប្រល់គាត់ដែរហើយដោយសារមិនត្រូវការមានមូលហេតុមួយចំនួនដោយសារថាគាត់ទៅបើសិនមកគាត់ទៅរៀនគាត់អត់មានណារោគចិញ្ចឹមក្រុមគ្រួសាររបស់គាត់ហើយវាស៊ីពេលយូរអញ្ចឹងគាត់មិនអាចទៅរៀនបានទេគាត់អាចសុំជាអីផ្សេងជាបន្ទាន់ដើម្បីឲ្យគាត់អាចធ្វើមុខរបរឧទាហរណ៍ដូចជាការគាត់រៀងអាយុចំណាស់ហើយគាត់ទៅរៀនក៏ពិបាកគាត់ជាអ្នកចិញ្ចឹមគ្រួសារគាត់ថាអញ្ចឹងឲ្យគាត់សុំឲ្យថវិកាដើម្បីទិញម៉ូតូមួយដើម្បីរត់គាត់ធ្វើមុខរបរនឹងតែម្ដងឧបមាថាផ្សេងទៀតឧបមាថាគាត់ធ្វើធ្លាប់ធ្វើស្រែមុនពេលដែលគាត់ចំណាក់ស្រុកហើយគាត់រងគ្រោះអញ្ចឹងគាត់ត្រឡប់មកវិញអញ្ចឹងគាត់ថាគាត់មិនអាចទៅរៀនបានទេគាត់អាចសុំទិញជាម៉ាស៊ីនបូមទឹកដើម្បីឲ្យគាត់មានម៉ាស៊ីនបូមទឹកដាក់ស្រែអញ្ចឹងគាត់អាចហើយបានន័យថាផលិតផលស្រីគាត់អាចជោគជ័យអញ្ចឹងគាត់អាចចិញ្ចឹមគ្រួសាររបស់គាត់អញ្ចឹងបានន័យថាមិនមែនទាំងអស់សុទ្ធតែទទួលបានការបណ្តុះបណ្តាលទេចា៎ចំពោះពលករទាំង12នាក់ដែលទើបតែកន្លងទៅថ្មីថ្មីរំដោះចេញពីប្រទេសឥណ្ឌូនេស៊ីនៅលើកោះហ្នឹងតើពួកគាត់ទាំងអស់គ្នាសម្រាប់ចិត្តចូលរួមទទួលការបណ្ដុះបណ្ដាលឬមួយក៏អ្នកខ្លះក៏ត្រឡប់ទៅផ្ទះវិញគាត់មិនទាន់បាននេះដោយសារតែកំពុងហ្នឹងក៏ឲ្យកំពុងតែក្នុង12នាក់ហ្នឹងក៏យើងកំពុងតែឲ្យរៀបចំតាក់ទងជាមួយគាត់ដោយសារខាងឲ្យអង្គការដៃគូខាងឲ្យ Main KWCD ហ្នឹងបាទអង្គការឲ្យខ្មែរកិច្ចសហប្រតិការដើម្បីអភិវឌ្ឍស្ត្រីហ្នឹងគាត់កំពុងតែតាក់ទងពីព្រោះយើងមិនអាចហើយផ្ដល់ការបណ្ដុះបណ្ដាលតាមអ្វីដែលគាត់ជួនកាលគាត់ថាចង់បណ្ដុះបណ្ដាលឲ្យមុខវិជ្ជានេះប៉ុន្តែនៅពេលដែលយើងវាយតម្លៃពីស្ថានភាពជាក់ស្ដែងក្រុមគ្រួសារពីស្ថានភាពមុខរបរនៅតំបន់នោះពីអ្វីដែលអាចកើតឡើងក្នុងពេលអនាគតខ្លីអញ្ចឹងគាត់ប្រហែលជាមុខរបរមួយចំនួនអ្វីដែលគាត់ចង់អាចមិនអាចទៅរួចអញ្ចឹងយើងកំពុងតែធ្វើការវាយតម្លៃដើម្បីផ្ដល់ការប្រវត្តិគាត់ឲ្យត្រឹមត្រូវតាមអ្វីដែលជាក់ស្ដែងហើយដែលងាយមានភាពជោគជ័យបន្ទាប់ពីគាត់ប្រវត្តិរួចគាត់អាចមានការងារធ្វើចា៎ចា៎នៅក្នុងបទយកការអបាញ់មិញនេះក៏បានលើកឡើងដែរថាចំពោះពលករដែលបានទទួលការបណ្ដុះបណ្ដាលរួចហើយនោះក៏មានការតាមដានពិនិត្យមើលគាត់ថាតើគាត់ទៅត្រឡប់ទៅស្រុកកំណើតរបស់គាត់វិញនឹងគាត់អាចប្រកបរបរចិញ្ចឹមជីវិតរបស់គាត់បានដែរឬទេក្នុងចំណោមនោះតើអាចមានកម្មករមួយចំនួននៅតែស្វាស្វែងរកការងារធ្វើនៅក្រៅប្រទេសដែរឬទេកន្លងមកឲ្យមានការតាមដានហើយជាការប៉ុណ្ណាអ្នកទាំងអស់នោះមិនទោះបីជាក្រោយពីការប្រវត្តិរាល់ក៏គាត់មិនហើយយកជំនាញនឹងគ្រប់គ្នាទៅហើយប្រើប្រាស់ដើម្បីហើយធ្វើការងារហើយហើយមិនចំណាក់ស្រុកទេមានពលករមួយចំនួនតូចដែលគាត់បានប្រវត្តិរាល់ហើយគាត់ធ្វើការក៏ប៉ុន្តែគាត់ហើយត្រូវចំណាក់ស្រុកហើយទៅម្ដងទៀតលោកមានបានជ្រាបកត្តាអ្វីខ្លះឲ្យធ្វើគាត់សម្រេចចិត្តថាទៅស្វាស្វែងរកការងារធ្វើនៅក្រៅប្រទេសម្ដងទៀតម្ដងទៀតហើយទីវាមានបញ្ហាមួយចំនួនទី1ហើយក្រោយពីប្រវត្តិគាត់យកទៅប្រកបមុខរបរមុខរបរគាត់ហើយមិនជោគជ័យចា៎ទី2ហើយមុខរបរគាត់ឲ្យជោគជ័យប៉ុន្តែមិនជោគជ័យខ្លាំងដែលមិនអាចរកថវិកាបានច្រើនណាដែលគាត់គង់គ្រួសារទាំងមូលចា៎ណាបាទហើយកត្តាផ្សេងផ្សេងទៀតគាត់តែមើលទៅគាត់អាចអ្នកខ្លះគាត់ហើយធ្លាប់ទៅប្រទេសផ្សេងគាត់ចង់ទៅហើយគេហើយទៅទីកន្លែងមួយដែលថាគាត់ទេទៅនោះហើយមើលទៅមានហើយប្រទេសទឹកដីផ្សេងនៅទាំងអញ្ចឹងគាត់ចៃហើយសម្រាប់ចាត់ទៅម្ដងទៀតអញ្ចឹងបាទចាសសូមថ្លែងអំណរគុណចំពោះការបកស្រាយរបស់លោកចាសសូមថ្លែងអំណរគុណដល់ទូទួលអាទិស្សនិក